តម្រាំបានទឹកមាត់ត្រចៀកកាំនឹងយកមកហូបមិនមែនជាការងាយស្រួលទេបងប្អូនយើងត្រូវលាងសម្អាតវាឲ្យបានស្អាតអញ្ចឹងណាអញ្ចឹងនៅពេលដែលយើងយកវាមកចំអិនធ្វើជាភេសជ្ជៈហូបហ្នឹងក៏យើងមិនអាចយកវាមកម្ដងច្រើនបានដែរយើងអាចយកវាតែ1 2ឬក៏3អីចឹងទៅយើងយកមកលាងសម្អាតវាបេះវាជាផ្នែកតូចៗអញ្ចឹងទៅហើយបើយើងយកវាមកច្រើនក៏យើងមិនងាយក្នុងការលាងសម្អាតដែរបងប្អូនព្រោះអីនៅក្នុងទឹកមាត់ត្រចៀកកាំនេះវាមានរោមមានលាមកវាអញ្ចឹងណាហើយអញ្ចឹងយើងត្រូវសម្អាតវាម្ដងតិចម្ដងតិចធម្មតារោមសត្វបងប្អូនដឹងស្រាប់ហើយមិនយើងបេះមកចេញមកទាំងអស់ទេវាមានជាប់អាខ្ទេចកទីតូចតូចអញ្ចឹងណាបងប្អូនហើយនេះមើលគាត់លាងសម្អាតទេច្រើនទឹកហីផែ10 20ទឹកឯងបងប្អូននេះនៅអត់តាន់សស្អាតទេឃើញនៅជាប់រោមជាប់អីហ្នឹងឯងចឹងតើឲ្យយើងបេះវាយកជាផ្ទះយកអីមកចាប់បេះវាចេញហើយយើងយកដៃយើងនឹងយកមករំលែកវាជាផ្នែកតូចតូចមកបានយើងអាចបេះវាចេញអញ្ចឹងណាបងប្អូនអញ្ចឹងនៅពេលបេះហ្នឹងគឺយើងទាញវាម្ដងតិចម្ដងតិចមកហើយយើងបេះដករោមវានឹងចេញឲ្យអស់ឲ្យស្អាតណាបងប្អូនឲ្យសល់ស្គុះតែម្ដងណាហើយបើអត់ចឹងទេគឺអត់ស្អាតទេបងប្អូនអើយយើងយកទៅហូបក៏ហូបអត់កើតដែរវាមាននៅកតិកទីអីចឹងបងប្អូនណាអត់មានសុវត្ថិភាពសម្រាប់សុខភាពយើងទេសិតតាមេរោគមេអីចឹងណាព្រោះអីបើសិនជាយើងលាងសម្អាតវាស្អាតទេមើលទៅអត់ដឹងថាហូបមិនទេបងប្អូនអានេះរបស់នេះតើអនាម័យខ្លាំងណាបើសិនណាយើងធ្វើតែមកមកអីចាប់ហើយតាហូបតែម្ដងនឹងលេងហូបមួយជីវិតតែម្ដងបងប្អូននេះមើលកតិកទីនេះអានេះគាត់លាងសម្អាតហើយគាត់បេះហើយអស់ហើយបងប្អូនបានសល់ប៉ុណ្ណឹងហើយមើលមើលដល់ពេលដែលយើងបេះលាងសម្អាតហើយនេះគឺយកមកចាក់ទឹកលាងចាក់ទឹកលាងសម្រិតម្ដងទៀតជាច្រើនសារទៀតណាមិនតែម្ដងពីរដងហ្នឹងរួចរាល់ទេបងប្អូននេះយកមកដាក់ត្រង់ដាក់អីកលែងចុះកលែងឡើងលាងសម្អាតតលអស់អាលីងហ្មងបងប្អូនណាតើយើងសម្រាប់ថាអាចយកទៅកើតយកទៅធ្វើជាភេសជ្ជៈហូបកើតបានយើងយកទៅហើយបើមិនចឹងទេអត់ទេបងប្អូនអើយនេះបន្ទាប់ពីគាត់លាងសម្អាតហើយនេះគាត់យកទៅដាក់ធ្វើជាភេសជ្ជៈសម្រាប់ហូបបងប្អូនអើយតំណងឆ្ងាញ់មែនទែន។